ជាមួយនឹងការរចនាមួយដ៏ល្អឯកដោយផ្អែកទៅលើគុណតម្លៃសោភ័ណភាពនិងផាសុកភាពចំពោះផ្នែកខាងក្នុងផ្ទះគឺយើងមានទ្វារនិងបង្អួចយ៉ាងធំដែលអនុញ្ញាតឲ្យខ្យល់អាកាសបរិសុទ្ធនិងមានពន្លឺចេញចូលគ្រប់គ្រាន់ដែលយើងរៀបចំក្នុងគោលបំណងឲ្យបន្ទប់នីមួយៗតាភ្ជាប់ជាមួយនឹងការរស់នៅបែបធម្មជាតិយ៉ាងពិតប្រាកដហើយថែមមានកន្លែងដាក់សម្ភារៈជាច្រើនដូចជាសាឡុងយ៉ាងស្រស់ស្អាតដែលអនុញ្ញាតឲ្យម្ចាស់ផ្ទះធ្វើការជួបជុំជាលក្ខណៈគ្រួសារឬមិត្តភ័ក្តិជជែកកម្សាន្តយ៉ាងសប្បាយរីករាយផងដែរក្រឡេកមកមើលកន្លែងញ៉ាំអាហារជាលក្ខណៈបែបគ្រួសារវិញគឺយើងបានរៀបចំយ៉ាងទំនើបនិងធំទូលាយមិនចាញ់កន្លែងទទួលភ្ញៀវឡើយហើយអ្វីដែលកាន់តែពិសេសគឺយើងបានរៀបចំបរិវេណចម្អិនអាហារដាច់ដោយឡែកសម្រាប់បងស្ត្រីមេផ្ទះទាំងអស់ដែលគាត់ចូលចិត្តចម្អិនអាហារចំពោះលក្ខណៈពិសេសរបស់ Luxury Villa នេះមានទំហំដី 10x20 ម៉ែត្រទំហំផ្ទះ 8x12 ម៉ែត្រមានបន្ទប់គេង4បន្ទប់ទឹក4ដែលនៅក្នុងនោះមានបន្ទប់មេគ្រួសារ1បន្ទប់សមាជិកគ្រួសារ2និងមានបន្ទប់មួយទៀតមានការរចនាបថបែប Office ដែលមានភាពងាយស្រួលសម្រាប់អតិថិជនដែលអាចសម្រាប់ធ្វើការនៅផ្ទះបានចំពោះបន្ទប់មេគ្រួសារគឺយើងមានការ design បែបជាលក្ខណៈស្តង់ដារនិងមានទំហំយ៉ាងធំទូលាយបន្ថែមជាមួយនឹងទូសម្អាងយ៉ាងស្រស់ស្អាតហើយកាន់តែពិសេសជាងនេះទៅទៀតនោះមានកន្លែងទទួលភ្ញៀវនិងមានវេរ៉ង់ដានៅខាងក្រៅដែលធ្វើឲ្យពុកម៉ែបងប្អូនមានអារម្មណ៍ស្រស់ថ្លាដែលពោរពេញទៅដោយសុភមង្គលតាមរយៈការរៀបចំនិងបរិវេណរស់នៅបែបជាស្តង់ដារសម្រាប់លោកអ្នក